មេឃុំខ្ញុំមេឃុំខ្ញុំជាមេឃុំល្អគាត់តែងតែគិតគូរពីការងារអភិវឌ្ឍភូមិឃុំឲ្យមានការរីកចម្រើនមេឃុំខ្ញុំយកចិត្តទុកដាក់ចំពោះប្រជាជនក្នុងភូមិឃុំស្មើគ្នាសេវាសាធារណៈនៅក្នុងឃុំឆ្លើយតបមានប្រសិទ្ធភាពចំពោះតម្រូវការរបស់ប្រជាជនគ្រប់គ្នាដោយគ្មានការរើសអើងឡើយសម្រាប់ផឹកទឹកដោះគោមួយកែវសិនតើកូនហើយចាំអានទៀតបាទអរគុណម៉ាក់និយាយអញ្ចឹងឆ្នាំក្រោយដល់ពេលបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឲ្យណាអូនចាបងយើងត្រូវបោះឆ្នោតជ្រើសរើសមេឃុំឬចៅសង្កាត់ដែលមានសមត្ថភាពដូច្នេះដើម្បីអាចបោះឆ្នោតបានពួកយើងត្រូវមានឈ្មោះក្នុងបញ្ជីបោះឆ្នោតផ្លូវការរបស់កោជបសេចក្តីជូនដំណឹងសេចក្តីជូនដំណឹងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសូមអញ្ជើញបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ដែលមានឈ្មោះក្នុងបញ្ជីបោះឆ្នោតឆ្នាំ2021និងជាពិសេសអ្នកដែលទើបបានចុះឈ្មោះបោះឆ្នោតឆ្នាំ2021រួចហើយសូមអញ្ជើញទៅពិនិត្យមើលឈ្មោះរបស់ខ្លួនក្នុងបញ្ជីបោះឆ្នោតដំបូងរួមនឹងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតឆ្នាំ2021ដែលមានបិទផ្សាយនៅតាមសាលាឃុំសង្កាត់ឬនៅទីតាំងណាមួយក្នុងឃុំសង្កាត់ចាប់ពីថ្ងៃទី3ដល់ថ្ងៃទី14ខែមករាឆ្នាំ2022នេះឲ្យបានគ្រប់គ្នាសូមអរគុណការពិនិត្យបញ្ជីបោះឆ្នោតដំបូងមានសារៈសំខាន់ណាស់អូនគឺធ្វើឲ្យយើងមានឱកាសប្តឹងតវ៉ាទៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងករណីមិនឃើញឈ្មោះរបស់ខ្លួនឬឃើញឈ្មោះរបស់ខ្លួននោះមានខុសអក្ខរាវិរុទ្ធឬខុសទិន្នន័យផ្សេងៗក្នុងបញ្ជីបោះឆ្នោតដំបូងឬក៏ប្តឹងជំទាស់ទៅនឹងអ្នកដែលមិនគ្រប់លក្ខខណ្ឌតែមានឈ្មោះក្នុងបញ្ជីបោះឆ្នោតនិងអ្នកមានឈ្មោះស្ទួនអេអលីនព្រឹកនេះមកកយូរម្លេះទៅនឹងមកផ្សារឯងតែសាមុននេះខ្ញុំម្លែងជូនតារាកូនប្រុសខ្ញុំទៅចុះឈ្មោះបោះឆ្នោតថ្ងៃចុងក្រោយនឹងណាតារាអាយុគ្រប់18ឆ្នាំហើយទៅតែ18ឆ្នាំនេះតាចុះបើអ្នកមានឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងមិនគ្រប់លក្ខខណ្ឌតែយើងត្រូវធ្វើដូចម្តេចទៅយើងអាចប្តឹងជំទាស់ទៅក្រុមប្រឹក្សាឃុំសង្កាត់ក្នុងរយៈពេល10ថ្ងៃយ៉ាងយូរបន្ទាប់ពីថ្ងៃបិទផ្សាយបញ្ជីបោះឆ្នោតដំបូងការប្តឹងតវ៉ាឬប្តឹងជំទាស់របស់យើងមានប្រយោជន៍ណាស់ដើម្បីឲ្យបញ្ជីបោះឆ្នោតផ្លូវការមានភាពពេញលេញត្រឹមត្រូវនិងមានតម្លាភាពអញ្ចឹងពួកយើងមិនអាចប្រហែលបានទេគឺត្រូវតែទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងរួមនឹងបញ្ជីឈ្មោះអ្នកដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតដែលមានបិទផ្សាយនៅតាមសាលាឃុំសង្កាត់ឬនៅទីតាំងណាមួយក្នុងឃុំសង្កាត់របស់យើងនឹងហើយអូនបើយើងខកខានមិនបានទៅពិនិត្យមើលឈ្មោះក្នុងបញ្ជីបោះឆ្នោតដំបូងទេនោះយើងមិនអាចដឹងពីការសរសេរខុសឈ្មោះឬនឹងទិន្នន័យឬឈ្មោះរបស់ខ្លួនដែលនឹងត្រូវលុបចេញពីបញ្ជីបោះឆ្នោតឆ្នាំ2021នោះបានឡើយហើយក៏មិនមានឱកាសដើម្បីប្តឹងតវ៉ាឬប្តឹងជំទាស់ទៅក្រុមប្រឹក្សាឃុំសង្កាត់បានទាន់ពេលវេលាផងដែរហើយយើងក៏មិនអាចចូលរួមក្នុងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នៅឆ្នាំក្រោយនេះបានដែរនឹងហើយអូនប្រជាពលរដ្ឋខ្មែរទាំងអស់មានសិទ្ធិប្តឹងតវ៉ាឬនឹងប្តឹងជំទាស់ទៅក្រុមប្រឹក្សាឃុំសង្កាត់ឬកោជបឬក្រុមប្រឹក្សាធម្មនុញ្ញអំពីបញ្ហាទាំងឡាយពាក់ព័ន្ធនឹងបញ្ជីបោះឆ្នោតដំបូងប្រសិនបើមានភស្តុតាងបញ្ជាក់ថាមានភាពមិនត្រឹមត្រូវដូចមានចែងក្នុងច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឬនឹងប័ណ្ណបញ្ជានិងនីតិវិធីសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតសូមអរគុណ។